បាទសួស្តីសិស្សនិស្សិតអស់លោកអ្នកដែលកំពុងតែទស្សនាវីដេអូរបស់ Master IT នៅក្នុងវីដេអូនេះ Master IT នឹងធ្វើការជូនដំណឹងទាក់ទងទៅនឹងវគ្គថ្មីផ្នែកថ្មីដែលយើងផ្តល់អាហារូបករណ៍រហូតដល់ទៅ 50% នៅក្នុងឱកាសបអសាទរខួប6ឆ្នាំរបស់មជ្ឈមណ្ឌល Master IT បាទនៅក្នុងខែមិថុនានេះគឺយើងនឹងធ្វើការបើកវគ្គសិក្សាពិសេស3កម្មវិធីគឺទាក់ទងទៅនឹងជំនាញគណន័យនិងជំនាញគ្រប់គ្រងទិន្នន័យហើយនៅក្នុងវគ្គជំនាញគណន័យនោះគឺយើងបើក2កម្មវិធីគឺវគ្គទី1តាក់ទងទៅនឹងថ្នាក់មូលដ្ឋានគ្រឹះគណន័យបាទថ្នាក់មូលដ្ឋានគ្រឹះគណន័យគឺជាថ្នាក់មួយដែលស័ក្តិសមសម្រាប់សិស្សនិស្សិតដែលកំពុងតែសិក្សាជំនាញគណន័យឬក៏បងប្អូនដែលជាម្ចាស់អាជីវកម្មដែលកំពុងតែត្រូវការប្រើប្រាស់នៅប្រព័ន្ធគណន័យដើម្បីគ្រប់គ្រងនៅប្រព័ន្ធបត្រការអាជីវកម្មដែលកើតឡើងប្រចាំថ្ងៃឲ្យបានត្រឹមត្រូវហើយក៏ជាវគ្គមួយស័ក្តិសមសម្រាប់មនុស្សទូទៅតែម្ដងដែលកំពុងតែត្រូវការចំណេះដឹងផ្នែកគណន័យចំណេះដឹងផ្នែករ៉ែវត្ថុដើម្បីធ្វើការគ្រប់គ្រងនៅស្ថានភាពរស់នៅប្រចាំថ្ងៃទាក់ទងទៅនឹងការប្រើប្រាស់លុយប្រើប្រាស់ហំណុលប្រើប្រាស់ទ្រព្យឲ្យបានកាន់តែត្រឹមត្រូវបន្ថែមទៀតបាទវគ្គនេះពិតជាពិសេសមែនទែនដែលយើងបង្រៀនដើម្បីផ្ដល់នៅចំណេះដឹងទាក់ទងទៅនឹងគណន័យដើម្បីឲ្យអ្នកសិក្សាបានស្វែងយល់ឲ្យកាន់តែច្បាស់លុបបំផុតតកតឹងទៅនឹងអ្វីទៅជាអាសិតបាទជាទ្រពអ្វីទៅជាបំណុលអ្វីទៅជាទ្រពម្ចាស់អ្វីទៅជាចំណូលអ្វីទៅជាចំណាយឲ្យបានច្បាស់លាស់ហើយយើងសិក្សាទៅលើរបៀបនៃការវិភាគទៅលើប្រព័ន្ធបត្រការអាជីវកម្មដែលកើតឡើងប្រចាំថ្ងៃយើងសិក្សាទៅលើរបៀបនៃការកត់ត្រាប្រព័ន្ធបត្រការអាជីវកម្មឲ្យបានត្រឹមត្រូវដើម្បីបំលែងចេញជារបាយការណ៍ហិរញ្ញវត្ថុមួយដ៏ត្រឹមត្រូវជារៀងរាល់ខែតែម្ដងបាទដូច្នេះសម្រាប់សិស្សដែលមានចំណាប់អារម្មណ៍សិក្សាវគ្គជំនាញមូលដ្ឋានគ្រឹះគណន័យនេះគឺយើងនឹងចូលរៀននៅបាទលើកទី1បាទនៅថ្ងៃទី11ខែមិថុនាឆ្នាំ2018ហើយម៉ោងសិក្សាគឺម៉ោង2ដល់ម៉ោង3រសៀលសម្រាប់វេនចាំសុកហើយចូលរៀនលើកទី2គឺថ្ងៃទី19ខែមិថុនាឆ្នាំ2018ម៉ោងសិក្សាគឺម៉ោង5ដល់ម៉ោង6ល្ងាចវេនចាំសុកដូចគ្នារាល់ការចុះឈ្មោះចូលរៀននឹងទទួលបានអាហារូបករណ៍រហូតដល់ទៅ 50%បាទហើយសម្រាប់វគ្គមួយទៀតណាវគ្គមួយទៀតគឺជាវគ្គគណន័យកុំព្យូទ័របាទអញ្ចឹងវគ្គគណន័យកុំព្យូទ័រនេះគឺសម្រាប់សិស្សសានិសិស្សឬអស់លោកអ្នកដែលជាម្ចាស់ជីវកម្មដូចគ្នាដែលកំពុងតែមានបំណងចង់ប្រើប្រាស់នៅប្រព័ន្ធគណន័យមួយដែលងាយស្រួលក្នុងការគ្រប់គ្រងអង្គភាពជីវកម្មឬក៏សម្រាប់សិស្សដែលកំពុងតែមានបំណងចង់ចេះនៅកម្មវិធីគណន័យកុំព្យូទ័រដូចជាកម្មវិធី QuickBooks ជំនួសទៅលើគណន័យដៃបាទហើយតកតងទៅនឹងវគ្គសិក្សាទី2គឺវគ្គគណន័យកុំព្យូទ័របាទវគ្គគណន័យកុំព្យូទ័រគឺយើងសិក្សាជាមួយនឹងវគ្គគណន័យកុំព្យូទ័រ QuickBooks តែម្ដងបាទអញ្ចឹងកម្មវិធី QuickBooks យើងដឹងហើយជាកម្មវិធី Professional តែម្ដងដែលយើងប្រើប្រាស់សម្រាប់គ្រប់គ្រងនៅប្រព័ន្ធបត្រការអាជីវកម្មរបស់អង្គភាពអាជីវកម្មសឹងតែគ្រប់ខ្នាតតែម្ដងដែលក្នុងហ្នឹងគឺយើងអាចធ្វើការបង្កើតក្រុមហ៊ុនថ្មីបង្កើតនៅប្លង់គណន័យបាទយើងអាចបង្កើតព័ត៌មានអតិថិជនព័ត៌មានអ្នកគ្រប់គងព័ត៌មាននៃទំនិញសេវាកម្មរបស់យើងការ discount ការកាត់ពន្ធបាទឬក៏លក្ខខណ្ឌនៃការជំពាក់ផ្សេងផ្សេងហើយក្នុងនោះគឺយើងអាចបង្កើតវិក្កយបត្របាទនឹងគ្រប់គ្រងទៅលើគេហៅថា stock ទំនិញបាទនឹងមានកិច្ចការចាំទៀតអ្វីដែលសំខាន់គឺយើងនឹងទទួលបាន report មួយគេហៅរបាយការណ៍រៃធូតដល់ត្រឹមត្រូវតាមរយៈកម្មវិធី QuickBookបាទសម្រាប់កម្មវិធីនេះគឺយើងចូលរៀននៅថ្ងៃទី13ខែមិថុនាឆ្នាំ2018វេនចាំសុកម៉ោងសិក្សាគឺមាន2ម៉ោងគឺមានម៉ោង4ដល់ម៉ោង5ល្ងាចហើយនឹងវេនទី2នោះគឺមានម៉ោង6ដល់ម៉ោង7ល្ងាចសម្រាប់វគ្គនេះរាល់ការចុះឈ្មោះចូលរៀននឹងទទួលបានអាហារូបករណ៍ 50% ដូចគ្នាបាទហើយវគ្គទី3បាទវគ្គទី3គឺវគ្គបាទវគ្គអីទៅគឺវគ្គគ្រប់គ្រងគណន័យគឺជំនាញគ្រប់គ្រងទិន្នន័យជាមួយនឹងកម្មវិធី Microsoft Access បាទក្នុងវគ្គនេះគឺយើងបង្កើតនៅវគ្គគ្រប់គ្រងទិន្នន័យកម្រិតដំបូងតែម្ដងសម្រាប់អស់លោកអ្នកឬក៏បងប្អូនជាពិសេសគឺអស់លោកដែលជាលោកគ្រូអ្នកគ្រូឬក៏បងប្អូនដែលជាអ្នកកំពុងតែធ្វើការត្រូវការប្រព័ន្ធដើម្បីអាចគ្រប់គ្រងទិន្នន័យដ៏ស្មុគស្មាញប្រចាំថ្ងៃហ្នឹងយើងអាចសិក្សាជាមួយនឹងកម្មវិធី Microsoft Access គឺជាកម្មវិធីបង្កើតប្រព័ន្ធគ្រប់គ្រងទិន្នន័យថ្មីតែម្ដងបាទ
នៅក្នុងនេះគឺយើងសិក្សាកម្រិតដំបូងបាទសម្រាប់វគ្គនេះគឺយើងមាន2វេនគឺវេនទី1គឺវេនច័ន្ទសុខដែលយើងសិក្សារៀងរាល់ថ្ងៃច័ន្ទដល់សុខហ្នឹងគឺចូលរៀនថ្ងៃទី19ខែមិថុនាឆ្នាំ2018ម៉ោងសិក្សាគឺម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់ហើយវេនទី2គឺយើងសិក្សានៅថ្ងៃអាទិត្យតែម្ដងតែថ្ងៃទៅទេចូលរៀនថ្ងៃទី16ខែមិថុនាឆ្នាំ2018ម៉ោងសិក្សាគឺម៉ោង9ដល់ម៉ោង11ព្រឹកបាទដូច្នេះទាំងអស់យើងសរុបទៅគឺយើងមាន3កម្មវិធីសម្រាប់ខែមិថុនានេះតាក់ទងទៅនឹងវគ្គជំនាញគណនេយ្យនិងវគ្គគ្រប់គ្រងទិន្នន័យដែលមានដូចជាកម្មវិធី Microsoft Access for Beginner ជំនាញមូលដ្ឋានគ្រឹះគណនេយ្យនិងជំនាញគណនេយ្យ Computer Quickbook បាទព័ត៌មានលម្អិតអាចសួរព័ត៌មានផ្ទាល់នៅមជ្ឈមណ្ឌល Master IT ដែលមានអាសយដ្ឋានភូមិរំចេក4សង្កាត់រតនៈក្រុងបាត់ដំបងតាមបណ្ដោយផ្លូវជាតិលេខ5ខណ្ឌជើងរង្វង់មូលលោកាដំបងទញុងបាទប្រហែលជា500ម៉ែត្រទល់មុខសាលាភាសាខអបាទឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទ0965021168 0965992 98ឬក៏អាចឆាតចូលមកកាន់ page មជ្ឈមណ្ឌល Master IT Master IT BTB ដើម្បីសួរព័ត៌មានបន្ថែមសូមអរគុណ